យកអញ្ចឹងថ្ងៃនេះគឺថ្ងៃពិសេសថ្ងៃថ្មីទៀតហើយសម្រាប់ Binance ផ្ទាល់អញ្ចឹងអ្នកដែលគាត់អត់ទាន់មាន account Binance មើលវីដេអូហ្នឹងត្រូវហើយដោយសារអីវីដេអូនេះគឺជាវីដេអូដែលអ្នកនាងធ្វើការ register ក្រុម referral link មកខ្ញុំគឺអ្នកនាងទទួលបានដូចជា10ដុល្លារឬក៏20ដុល្លារផងដែរដែលខ្ញុំយកលុយមកចែកអ្នកនាងរហូតដល់2000ដុល្លារជាងអញ្ចឹងអ្នកនាងអាចធ្វើការទទួលបានដូចជា10ដុល្លារនិយាយដល់ក្រោម10រៀលដល់10រៀលឬក៏20រៀលផងដែរតាម Binance គាត់ឲ្យឬគណនីផ្សេងៗទៀតផងដែរហើយវីដេអូបង្កើតគណនី Binance គឺអ្នកនាងគ្រាន់តែមួយ click គឺអ្នកនាងទទួលបានលុយងាយស្រួល easy មែនទែនអញ្ចឹងដំបូងគឺអ្នកនាងគ្រាន់តែធ្វើការចុច link ខាងក្រោមដែលខ្ញុំដាក់លើក្រោមវីដេអូ description របស់ខ្ញុំឬក៏ក្រោម comment របស់ខ្ញុំឬក៏ link នៅក្នុងដែលខ្ញុំផុសតាម social media ខ្ញុំច្រើនខ្លាំងមែនទែនចឹងដល់ពេលអ្នកនាងធ្វើការចុច link មកខ្ញុំហើយគឺវានឹង load បែបនេះពេលដែលវា load បែបនេះហើយគឺអ្នកនាងគ្រាន់តែធ្វើការអូខ្ញុំភ្លេចប្រាប់អ្នកនាងមួយកុំចុចអាកន្លែងនេះអក្សរពេលអ្នកនាងឃើញកន្លែងពាក្យ sign up នេះអត់ចឹងកុំចុចកន្លែងនេះចឹងខ្ញុំធ្វើការវាយ email របស់យើងកន្លែងនេះចុចយើងអាចដាក់លេខទូរស័ព្ទរបស់យើងឬក៏ email តែខ្ញុំ recommend អ្នកនាងឬក៏ធ្វើការណែនាំអ្នកនាងធ្វើការដាក់ email ទៅវាងាយស្រួលជាងចឹងខ្ញុំធ្វើការដាក់ email មួយសិនចឹងដល់ពេលដែលយើងធ្វើការដាក់ email ហើយឬក៏ចុចក្នុង link របស់ខ្ញុំគឺវា automatic ដាក់ referral link របស់ខ្ញុំ automatic ស្អីពេលអ្នកនាង register referral link របស់ខ្ញុំមានន័យថាអ្នកនាងទទួលបានរង្វាន់វាឬក៏បាន campaign ផ្សេងៗទៀតផងដែរដូចគ្នាបានដឹងចឹងអ្នកដែលក្រោម referral link របស់ខ្ញុំគឺគាត់ទទួលបាន benefit ច្រើនមែនទែនឬក៏ campaign ឬកម្មវិធីចែកលុយច្រើនមែនទែនដោយសារខ្ញុំគឺជា brand ambassador ខ្ញុំមិនមែន KOL ចឹងមានន័យថារាល់ពេលដែលខ្ញុំមាន campaign ដូចលើកនេះចឹង campaign ដែលខ្ញុំចែកលុយនេះគឺច្រើនជាងអ្នកណាគេទាំងអស់ហើយខ្ញុំ brand ambassador ចឹងខ្ញុំចង់យកលុយយកមកចែកអ្នកនេះប្រហែលក៏បានដែរចឹងដល់ពេលយើងដាក់ email របស់យើងហើយយើងគ្រាន់តែធ្វើការចុចប៊ូតុងពាក្យ next ទៅអាប៊ូតុងពណ៌លឿងនេះទៅពេលដែលវាចុច next ហើយគឺវានឹង send លេខកូដ6ខ្ទង់ទៅកាន់ email របស់យើងនេះដូចកន្លែងនេះចឹងយើងធ្វើការយកលេខកូដ6ខ្ទង់របស់យើងពី email មកដាក់នៅកន្លែងនេះផងដែរឃើញនេះឃើញ load email របស់ខ្ញុំគឺវា send លេខកូដ6ខ្ទង់មកកាន់ email របស់ខ្ញុំហើយអញ្ចឹងយើងធ្វើការចុចទៅដូចជាមានលេខដូចជា78 5គុត28អញ្ចឹងអ្នកនេះអាចធ្វើការចូលទៅក្នុងមើល email ក៏បានដែរពេលយើងដាក់ហើយគឺវានឹង automatic complete ឲ្យយើងហើយអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងវាយលេខកូដ password ផងដែរតែ password គឺដាក់ឲ្យចាំគឺអ្នកនេះត្រូវចាំជានិច្ច password គឺត្រូវមានអក្សរលេខធំមួយហើយនឹងមានលេខមួយអញ្ចឹងខ្ញុំវាយឈ្មោះរបស់យើងដូចជាអាណាចក្រ crypto ចឹងមកឬក៏លេខ168ឬក៏123អ្នកនេះដាក់ម៉ានក៏បានដែរ168ចុះបន្ទាប់ពីយើងវាយលេខកូដកន្លែងហ្នឹងកន្លែងលេខកូដលេខសម្ងាត់របស់យើងគឺចឹងកុំឲ្យណាគេដឹងឬក៏អ្នកនេះអាចធ្វើការ save ទុកផងដែរបន្ទាប់ពីយើងដាក់លេខកូដហើយយើងគ្រាន់ធ្វើការចុចអាប៊ូតុងពណ៌លឿងនេះមកឬក៏ពាក្យ next មកទៀតពេលយើងចុចហើយគឺវានឹង register ដោយ automatic ងាយស្រួល easy មែនទែនអញ្ចឹងអ្នកនេះមានឃើញគឺ your account has been created ឬក៏ link ជាមួយ referral link របស់ខ្ញុំអ្នក refer នៅខាងនេះផងដែរបន្ទាប់ពីយើងដាក់ referral link ហើយគឺយើងត្រូវការ complete KYC ឬក៏ complete តាក់ញៀនបានមួយយើងដើម្បីធ្វើការយកលុយទៀតផងដែរហើយមួយទៀតសម្រាប់អ្នកដែលគាត់បានធ្វើការ register ឬក៏បង្កើត account នៅក្នុង app ក៏វាងាយស្រួលដែរគ្រាន់តែពេលអ្នកនាងបង្កើតអីហើយនៅចុងក្រោយគឺវានឹង load កន្លែងពាក្យនេះដើម្បីឲ្យអ្នកនាងធ្វើការដាក់ referral link មកខ្ញុំអញ្ចឹង referral link មកខ្ញុំគឺអ្នកនាងដាក់ទៅគឺ VD 80លេខ8លេខ0 SKK លេខ2បន្ទាប់មកយើងធ្វើការចុចពាក្យ yes កន្លែង do you invite ហ្នឹងទៅហើយមួយទៀតសូមបើកវងកញ្ចក់សម្រាប់អ្នកដែលគាត់ភ្លេចដាក់ referral link ឬក៏អ្នកដែលគាត់បង្កើត account ហើយភ្លេចដាក់គឺអ្នកនេះក៏នៅអាចធ្វើការចូលក្រោម referral link ខ្ញុំក៏បានដែរអញ្ចឹងអ្នកនាងគ្រាន់តែធ្វើការចុច link មួយគឺនៅខាងក្រោមវីដេអូ description ចាំខ្ញុំដាក់អក្សរខ្មែរយើងដែលដាក់ថាអ្នកដែលគាត់ភ្លេចដាក់ referral link គឺចុច link នេះពេលនេះធ្វើការចុច link ហ្នឹងហើយគឺវានឹង connect link អ្នកនេះចូលក្នុង referral link ខ្ញុំអាចំណុចហ្នឹងគឺសម្រាប់អ្នកដែលគាត់ធ្វើការភ្លេចដាក់ link មានន័យថាអ្នកនេះបង្កើត account គណនីអត់ដែលបានដាក់ link ណាគេទាំងអស់គឺអ្នកនេះអាចធ្វើការចូលក្នុង referral link ខ្ញុំក៏បានដែរអញ្ចឹងបើចង់បានលុយហ្នឹងនៅពេលយើងបង្កើតហើយអត់ទាន់ចប់ទេគឺអ្នកនេះគ្រាន់តែធ្វើការ complete KYC ឬក៏តាក់ញៀនបានមកអ្នកនេះពេលយើងបង្កើតហើយគឺអត់ទាន់បានលុយគឺអ្នកនេះគ្រាន់តែធ្វើការ verify KYC សិនដើម្បីទទួលបានលុយផងដែរអញ្ចឹងយើងគ្រាន់តែធ្វើការចុចពាក្យ verify now នោះមកពេលយើងធ្វើការចុច verify now នោះហើយគឺវានឹង load ទៅកាន់កន្លែងចំណុចដែលយើងអាចដាក់ទៀនតាក់ញៀនបានមកយើងអីផ្សេងៗទៀតផងដែរអញ្ចឹងកន្លែង verify គឺយើងត្រូវការ verify ជាមួយនឹង passport របស់យើងឬក៏ ID ឬតាក់ញៀនបានមកយើងផងដែរតែ recommend អ្នកនេះធ្វើការ verify ជាមួយតាក់ញៀនបានទៅប៉ុន្តែត្រូវចាំគឺអាយុ18ឆ្នាំឡើងលើអញ្ចឹងយើងធ្វើការដាក់ប្រទេសយើងដូចជា Cambodia ឬក៏កម្ពុជាដាក់ Cambodia ដាក់ Cambodia អស់ហើយយើងធ្វើការចុចយកកន្លែងពាក្យ ID card កន្លែងនេះ ID card នេះហើយតមកយើងធ្វើការចុចពាក្យ continue អាបតងពណ៌លឿងខាងក្រោមហើយកន្លែងចំណុចនេះគឺជាកន្លែងដែលយើងធ្វើការថតរូបជាមួយតាក់ញៀនបានរបស់យើងឬក៏អ្នកនេះអាចធ្វើការ upload រូបភាពក៏បានដែរជាមួយតាក់ញៀនបានទាំងក្រោយទាំងមុខផងដែរអញ្ចឹងនៅពេលយើង verify ជាមួយតាក់ញៀនបានរួចអស់ហើយគឺមានន័យថា KYC យើងគឺយើងត្រូវចាំរយៈពេលដូចជា5នាទីទៅ10នាទីឬក៏30នាទីផ្សេងៗទៀតផងដែរបើសិនអ្នកនេះមានបញ្ហាតាក់ទងជាមួយនឹងការ verify KYC ឬក៏បញ្ហាផ្សេងៗជាមួយ Binance គឺអ្នកនេះអាចធ្វើការ chat ចូល page យើងក៏បានដែរក្រុមការងារយើងនឹងជួយអ្នកនេះតាមអ្វីដែលយើងអាចធ្វើទៅបាននិយាយជួយអ្នកនេះ free ដល់អត់គិតថ្លៃមែនទែនតាមរយៈពេលវេលារបស់យើងនិយាយទៅយើងញើសឈាមរបស់យើងពិបាកមែនប៉ុន្តែយើងនៅសុខចិត្តឆ្លើយសំណួរទៅកាន់អ្នកគ្នាច្រើនមែនទែនមួយថ្ងៃអត់ក្រោម100នាក់ទេអញ្ចឹងបន្ទាប់ពីយើងបង្កើត account ក្នុង referral link របស់ខ្ញុំហើយបន្ទាប់ពី KYC រួចអស់ហើយគឺយើងទៅយករង្វាន់ឬយកលុយនៅណាទៅគឺយើងធ្វើការចូលទៅយកនៅក្នុង reward center ផងដែរតើ reward center ហ្នឹងគឺនៅណាគឺនៅ home screen របស់ Binance ផ្ទាល់ផងដែរពីមុនវាឈ្មោះថា reward center ប៉ុន្តែឥឡូវគេដាក់ឈ្មោះថា reward hub ផងដែរគឺអ្នកនេះឃើញនៅក្នុង home screen របស់ខ្ញុំហ្នឹងគឺមានឈ្មោះ reward hub អញ្ចឹងបើសិនអ្នកនេះអត់ឃើញកន្លែងហ្នឹងគឺអ្នកនេះអាចធ្វើការ search ខាងលើក៏បានអញ្ចឹងយើងធ្វើការ search ទៅដាក់ reward hub នេះដាក់ចេះទៅ reward hub គ្នាដល់ពេលយើងចុច reward hub មកគឺវានឹង automatic ទៅកាន់កន្លែងនេះពេលយើងចូលទៅដល់ reward hub ឬក៏កន្លែង reward center ហ្នឹងមកគឺអ្នកនេះនឹងឃើញអាបតុងពីរនេះកន្លែងយើងយើងធ្វើការ do test មានន័យថាពេលអ្នកនេះ complete KYC គឺអ្នកនេះទទួលបាន3ដុល្លារឬក៏3 USDT ផងដែរហើយនៅពេលអ្នកនេះធ្វើការធ្វើ task មួយទៀតគឺអ្នកនេះទទួលបាន7ដុល្លារ task ហ្នឹងគឺអ្នកនេះធ្វើការ trading volume ឲ្យបាន20ដុល្លារចឹងបើសិនអ្នកនេះមាន10ដុល្លារអ្នកនេះអាចធ្វើការទិញលក់ទិញលក់2ដងឬ3ដងឲ្យគ្រប់ trading volume លើសពី20ដុល្លារមកគឺអ្នកនេះទទួលបាន7ដុល្លារផ្សេងទៀតហើយព្រោះសារខ្ញុំកំពុងតែព្យាយាមនិយាយជាមួយ Binance ដើម្បីឲ្យធ្វើការបង្កើ កើនលុយនឹងកាន់តែច្រើនឬក៏អ្នកទទួលបានលុយកាន់តែច្រើនសម្រាប់អ្នកដែលបង្កើត register account របស់ខ្ញុំថ្មីផ្សេងទៀតទៀតបងដែរអញ្ចឹង referral link របស់ខ្ញុំគឺរៀងពិសេសជាងគេគឺមានន័យថាអ្នកនេះអាចធ្វើការ register អញនិយាយហៅមកភូមិយើងមកឬក៏ហៅបងប្អូនអ្នកនេះមក register ក៏បានដែរអញ្ចឹងមានន័យថាមនុស្សម្នាក់គឺ register បាន account ម្នាក់បើសិនជាផ្ទះអ្នកនេះមានមនុស្ស10នាក់គឺអ្នកនេះអាចហៅផ្ទះអ្នកនេះធ្វើការ register ក៏បានឬក៏ហៅមិត្តភ័ក្តិរបស់យើងឬផ្សេងៗដើម្បីយកលុយមកចែកគ្នាក៏បានដែរអញ្ចឹងកម្មវិធីនេះគឺមានរហូតដល់ចប់ខែ3នេះផ្សេងៗទៀតផងដែរអញ្ចឹងសម្រាប់ខែក្រោយខ្ញុំព្យាយាមយកតែអ្វីដែលខ្ញុំអាចធ្វើទៅបានយកមកចែកជូនអ្នកនេះផងដែរនិយាយទៅដូចអ្នកនេះដឹងចឹងអ្នកដែលគាត់ register ក្រុម referral មកខ្ញុំគាត់តែងតែបាន benefit ច្រើនជានិច្ចដូចលមុនគឺនៅក្នុង OKX គឺអ្នកនេះទទួលបានដូចជា300ដុល្លារសម្រាប់មនុស្សម្នាក់ផងដែរតែខ្ញុំចែករង្វាន់ដូចជា giveaway របស់អាណាចក្រផ្ទាល់ផងដែរអញ្ចឹងសម្រាប់ Binance ផ្ទាល់ខ្ញុំក៏មានដែរនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែររបស់យើងឆាប់ៗនេះផងដែរក៏ខ្ញុំមានដូចជាអាណាចក្រសង្ក្រានផងដែរអញ្ចឹងចាំមើលអស់នេះថាតើអាណាចក្រសង្ក្រានរបស់យើងនឹងមានអ្វីពិសេសចែកជូនអ្នកនេះហើយកុំភ្លេចធ្វើការតាមដាននៅក្នុង page របស់ខ្ញុំឬក៏តាមដាន social media ខ្ញុំផ្សេងៗទៀតសម្រាប់តាក់ទងជាមួយនឹង giveaway ឬការចែកលុយផ្សេងៗ upcoming ផងដែរអូហើយមួយទៀតកុំភ្លេចតាក់ទងជាមួយកៅអៅនេះអ្នកនេះគឺកៅអៅហ្នឹងលយរៀង special រៀងអែមជាងគេតាក់ទងពី Binance សេរីក្រោយគឺអត់លយទេប៉ុន្តែអាវសេរីក្រោយនេះគឺលយមែនទែនហើយកៅអៅនេះខ្ញុំមានប្រហែលជា100ទៅ200អាវជាងដែលខ្ញុំយកទៅកាន់ប្រទេសជាកម្ពុជាយើងឬក៏ប្រទេសកម្ពុជាយើងផងដែរហើយកៅអៅនេះគឺខ្ញុំនឹងឲ្យ team ការងាររបស់យើងធ្វើការចែកជូនអ្នកនេះនិយាយខ្លីបើសិនអ្នកនេះឃើញ logo អាណាចក្រ crypto កម្ពុជារបស់ខ្ញុំឬឃើញខ្ញុំឬឃើញណាគេពាក់អាណាចក្រ crypto កម្ពុជាកៅអៅទេទេគឺអ្នកនេះឱកាសសុំកៅអៅគាត់ឬសួរការសុំ giveaway តាក់ទងពី crypto ផងដែរនិយាយទៅយើងធ្វើការចែកជូនអ្នកនេះនៅក្នុងប្រទេសធីបនខ្មែររបស់យើងហើយយើងក៏ព្យាយាមថតវីដេអូ vlog នៅផ្សេងៗទៀតតែអ្វីដែលយើងអាចធ្វើបានអញនិយាយថាធ្វើជា memory របស់យើងនៅក្នុងអាណាចក្រសង្ក្រានរបស់យើងឬក៏អាណាចក្រសង្ក្រាន V1 ឬក៏លើកទី1របស់យើងផងដែរហើយអាណាចក្រសង្ក្រានរបស់យើងគឺនឹងមានរង្វាន់ចែកជូនអ្នកនេះច្រើនប៉ុន្តែខ្ញុំអត់ទាន់ហ៊ានប្រាប់អ្នកនេះទេហើយយើងអត់ប្រាប់អ្នកនេះនៅណាដែរប៉ុន្តែខ្ញុំនឹង show អ្នកនេះនៅពេលដែលខាងមុខទៀតឬក៏ពេលឆាប់ៗផងដែរអញ្ចឹងនេះខ្ញុំនិយាយប្រាប់អ្នកនេះអញ្ចឹងយើងមិនត្រឹមតែមានអាណាចក្រ Signal អាណាចក្រ Data អាណាចក្រសង្ក្រានអាណាចក្រ Cat យើងមានកម្មវិធីច្រើនមែនទែននៅក្នុងអាណាចក្រ Crypto កម្ពុជារបស់យើងឬក៏នៅក្នុងសហគមន៍របស់យើងឬក៏អ្នកដែលគាត់តាមដានក្នុង page របស់យើងផ្សេងទៀតផងដែរហើយសម្រាប់ top fan កុំភ័យគឺយើងនឹងមានរង្វាន់ចែកជូនអ្នកនេះឆាប់ៗឬក៏នៅពេលខាងមុខផងដែរនិយាយទៅខ្ញុំអត់ភ្លេចអ្នកនេះទេឧស្សាហ៍រង្វាន់ខ្ញុំយកពី exchange ស្រួលតែ easy មែនទែនសារខ្ញុំគឺជា brand ambassador ហើយខ្ញុំនៅក្នុង top exchange ផងដែរអញ្ចឹងមានន័យថាគ្រប់ exchange ទាំងអស់គឺខ្ញុំយកមកចែកជូនអ្នកនេះខ្ញុំចង់បានអីយកមកចែកជូនគឺងាយស្រួលមែនទែនអញ្ចឹងវីដេអូនេះគឺខ្ញុំសង្ឃឹមអ្នកនេះនឹងយល់ដឹងឲ្យកាន់តែច្រើនពីរបៀបក្នុងការបង្កើត account ដើម្បីយកលុយផ្សេងៗទៀត easy money, free money មែនទែនជាមួយនឹង airdrop នេះផ្សេងៗទៅផងដែរហើយបើសិនអ្នកនេះអត់យល់តាក់ទងពី Binance អត់យល់តាក់ទងពី exchange ផ្សេងគឺអ្នកនេះអាចធ្វើការចូលទៅក្នុង YouTube channel របស់ខ្ញុំតោះមកចូលក្នុងកន្លែងពាក្យ playlist តោះមកអ្នកនេះនឹងឃើញ exchange ច្រើនមែនទែននៅកន្លែងនេះតែដូចជា Binance ដូចជា OKX ឬក៏ Bybit ដែលខ្ញុំព្យាយាម add ទៅថ្ងៃអនាគតផងដែរឬក៏អ្នកនេះអាចធ្វើការចូលក្នុងអាណាចក្រ Crypto កម្ពុជារបស់យើងឬក៏ YouTube channel របស់អាណាចក្រផ្ទាល់គឺអ្នកនេះអាចធ្វើការចូល playlist របស់អាណាចក្រក៏បានដែរអាណាចក្រ Crypto channel របស់យើងគឺនឹងមានវីដេអូកាន់តែច្រើនជាងវីដេអូរបស់ខ្ញុំទៅទៀតដែលតាក់ទងពី tutorial ពីរបៀបក្នុងការបរៀន crypto free ដែលអត់គិតថ្លៃនិយាយទៅអត់គិតលុយអ្នកនេះគឺ free អ្នកនេះអាចធ្វើការមើលបានដោយមិនបាច់ចាំតែរៀនមកក៏បានអស់លុយក៏បានដែរគឺអ្នកនេះអាចធ្វើការមើលនៅក្នុងអាណាចក្រ crypto របស់យើងឬក៏ក្នុង page របស់ខ្ញុំក៏បានដែរគឺ free អត់គិតថ្លៃមែនតើរាល់វីដេអូរបស់យើងទៀតផងដែរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងខ្ញុំមិនស្គាល់ខ្ញុំអាចធ្វើការយកលុយមកចែកជូនអ្នកនេះយក airdrop ឬក៏វិធីកោបលុយផ្សេងៗទៀតដើម្បីចែកជូនប្រជាជាតិកម្ពុជាឬក៏ជនរួមជាតិរបស់យើងឬក៏ជាតិរបស់យើងផងដែរអញ្ចឹងយើងស្គាល់យើងអាច keep building industry នេះឬក៏នគររបស់យើងឲ្យកាន់តែទូលំទូលាយទៅមុខទៀតហើយវីដេអូនេះក៏ខ្ញុំជម្រាបលាអ្នកនេះដែរហើយ see you inside អាណាចក្រ crypto ផងដែរ។